យប់នេះត្រជាក់ពេកបើយើងនៅខាងក្រៅទៀតនោះយើងប្រាកដជាផ្ដាសាយហើយតើវាឈឺដែរទេវាជារបួសតិចតួចទេកុំបារម្ភអីហេមីងស៊ីហេតុអីបានជាលោកនាំហេយ៉ាងមកបែបនេះឱកាសដ៏សំខាន់មួយយើងត្រូវតែតអាំងសាច់ដើម្បីអបអរសាទរណាបងប្រុសស៊ីបានប្រាប់ឲ្យខ្ញុំនាំមិត្តរបស់នាងមកអេចៅមីងស៊ីចូលក្នុងឡានមកចាំបន្តិចសិនជាងសិនឈៀវឯងឆាប់ទៅអង្គុយកន្លែងផ្សេងភ្លាមនេះជាជាងសិនឈៀវគឺជាមិត្តពីកុមារភាពរបស់ហ្វូយ៉ាន់ស៊ីខានជួបគ្នាយូរហើយតែនេះជាអ្វីដែលឯងប្រព្រឹត្តចំពោះមិត្តចាស់មែនដែរទេតើបរិសម្នាក់នេះមិនមែននៅលេខរៀងទី2នៅក្នុងចំណោមអ្នកដែលមានសំណាងច្រើនទេឬ1វិនាទី2វិនាទី3វិនាទីនិយាយទៅកន្លែងហ្នឹងអត់ដឹងថាមានន័យថាម៉េចទេគឺនិយាយតាមរឿងតើមានអីខុសហ៎មិនងងឹតហើយតែផ្នែករបស់នាងគឺនៅតែល្អដដែលណោះនេះតែជាសិនឈៀវសង្ហាណាស់ទៅហ៎ក្មេងស្រីម៉ាស់តូចមិនដែលប្រងើយកន្តើយបែបនេះដាក់ខ្ញុំនោះទេលឿនឡើងឡើងឡានទៅខ្ញុំឃ្លានស្ទើរតែស្លាប់ទៅហើយយល់ហើយអូគឺជាអ្នកនេះហើយនេះតើឯងចង់មានន័យថាម៉េចដែលថានាងជាអ្នកនោះណែក្មេងស្រីម៉ាស់តូចតើនាងបានស្គាល់ជាមួយនឹងជាងសិនឈៀវមែនដែរទេយើងមិនបាច់ចាំស្គាល់គ្នាទេហើយខ្ញុំបានប្រឡងជាមួយគាត់លេងវីយ៉ូឡុងនៅក្នុងចំនួនតែមួយនៅក្នុងសាលាសិល្បៈហើយខ្ញុំបានស្គាល់គាត់ក្នុងនាមឈ្មោះហៅក្រៅថាជាសងជេបន្ទាប់ទៅតើពួកនាងមានឆាតគ្នាទៅវិញទៅមកហើយមែនទេបានដូច្នេះអ្នកទាំងពីរមានវាសនាបានជួបគ្នាម្ដងទៀតមែនទេលោកអាចនិយាយបានថាខ្ញុំស្មានបើសិនអញ្ចឹងមែនតើយើងគួរតែចាប់ដៃគ្នាទេលោកអាចសុំជំនួយពីខ្ញុំបើសិនជាខ្ញុំអាចជួយបាននៅថ្ងៃអនាគតយល់ហើយវាទោះបីជាមានសំណាងមិនខ្លាំងដូចហ្វូយ៉ាន់ស៊ីក៏ដោយក៏វាគ្រប់គ្រាន់សម្រាប់គាត់ដែលត្រូវលះបង់ដែរអូជាងសិនឈៀវលោកបានបាត់វត្តមានពីក្នុងសាលាយូរណាស់មកហើយតើលោកត្រូវការអ្នកណាម្នាក់រៀបចំឯកសាររបស់លោកដែរទេម្យ៉ាងទៀតតើលោកត្រូវការអ្នកណាម្នាក់ដើម្បីរត់ការងារដើម្បីបំពេញអត្តបកិច្ចសិក្សាប្រចាំថ្ងៃរបស់លោកដែរទេអោព្រះជាម្ចាស់អើយចៅមីងស៊ីតើនាងមិនមើលពីស្ថានភាពនៅជុំវិញខ្លួនទេឬនេះតើនាងជាអ្នកនៅក្រៅបង្គាប់របស់ខ្ញុំឬមួយក៏ជារបស់គាត់និយាយទៅខ្ញុំមិនមែនជារបស់អ្នកណានោះទេវាមិនអាចនោះទេភ្នំមួយមិនអាចមានខ្លាពីរឡើយដាច់ខាតនាងត្រូវតែជ្រើសរើសយកមួយអញកុំសម្លឹងមកខ្ញុំអីមើលទៅខ្ញុំប្រហែលជាតាក់ទាញបន្តិចហើយ6%និង2%មើលទៅខ្ញុំគួរតែជ្រើស For Yancy ដើម្បី6%របស់គាត់បន្តមកខ្ញុំគិតថាខ្ញុំគឺជាមនុស្សរបស់លោកហើយខ្ញុំគិតថាខ្ញុំគឺជាមនុស្សដែលមានមន្តស្នេហ៍ជាងនេះខ្ញុំមានអារម្មណ៍ថាមានអ្វីមួយដែលបានលូតលាស់នៅក្នុងចិត្តរបស់ខ្ញុំវាធ្វើឲ្យខ្ញុំមានអារម្មណ៍ថាកក់ក្ដៅនៅខាងក្នុងអូហូហ្វូយ៉ាន់ស៊ីមិនក៏លោកញ័រម្ល៉េះហេខ្ញុំមានបានញ័រណាហេម៉ាស់តូចហាហាយាយនេះមានអីកើតឡើងចំពោះនាងណា